មានស្រុកកំឡើតនៅភូមិក្លាំងប្រាក់ឃុំផ្អេស្រុកកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងប្រកួតបានចំនួន37ដងឈ្នះ34ដងចាញ់1ដងនិងត្រៀមប្រុងប្រៀបប្រកួតប្រដាល់គុនខ្មែរ TV5 នុកអៅសេរី by K Cement វគ្គជម្រុះជុំទី3ទឹកទី1បាទទស្សនាវគ្គ The Quarter Final កីឡាករបង្គោលក្រហមមនរដ្ឋាបង្គោលខៀវហ៊ុនអ្នកក្រាប្រកួតក្នុងប្រភេទតងុនបាទជាលក្ខណៈប្រដាល់គុនខ្មែរប្រភេទតងុន57គីឡូក្រាមចាប់ផ្លិតលឺសូសំឡេងភ្លឹបបាទតងុនជើងគាត់ចលោមួយចោលសិនបាទស្ដាំស្វាគមន៍របស់មករាបាទកំចំបល់ប្រហាក់ប្រហែលគ្នាធនមករាគេមានកំពស់បារីខ្ពស់ជាងមករាបន្តិចរីឯមករាក្រាស់ចាប់ជើងគោះចន្ទុលអាចារ្យកណ្ដាលបាទលោកងួននិតបំបែកមានសម្លេងស្វាគមន៍ប្រៅដំបងទៅហើយបាទដរិចស្ដាំម្ដាយប៉ុន្តែរដ្ឋាភិបាលចិត្តចូលគ្រៀកបោះជង្គង់កាច់សង្កត់កែងបាទសំខាន់ណាស់កំឡុងចាប់កាច់តិចបាទអាចារ្យកណ្ដាលបំបែកអាគូក្រោយបាទយុគយ៉ាក់ផ្លែប៉ះជាមួយនឹងបឺតសង្ឃឹមបាទអបកັບចានរបស់រដ្ឋាទាត់ចន្ទុលបាទក្រោមរបស់មករាដរិចឆ្វេងតិចធាក់តិចរបស់មករាមិនឲ្យចូលគេថាមិនឲ្យចូលគៀកដរិចឆ្វេងឲ្យយ៉ាស់ម្ដាយដល់គូដៅបាទប៉ុន្តែរៀងស្រាលបាទមិនទាន់ជាពេញកម្លាំងកັບចានឆ្វេងរបស់មករារដ្ឋាបិទបាឡោយ៉ាងរឹងមាំចូលដរិចស្ដាំរបស់រដ្ឋាបាទក្រោមឆ្វេងតែក្រសិសឆ្វេងរបស់រដ្ឋាបាទតែបីទឹកអញ្ចឹងអត់មានអីដែលត្រូវរងចាំបាទដំអក់បងអាយបងទេបាទមានសម្លេងបាទធ្វើឲ្យប្រិយមិត្តហ្នឹងក៏ក្រើកបាទអត់នៅស្ងៀមបាទនេះចាប់ផ្ដើមប្រកួតភ្លាមបោះជង្គង់ឆ្វេងឆ្វេងសងឆ្វេងស្ដាំរវិញម្ដងមករាហើយចាំអីចាស់ស្ដាំរបស់មករាទៀតបាទនេះគឺជាការប្រកួតនៅក្នុង Round 1បាទទឹកទី1កាត់ត្រឡាចរដ្ឋាភិបាលជិះចាប់កោះចន្ទុលបាទមិនរបើកទេបាទបាទបញ្ឆោតលើកោះចន្ទុលក្រោមបានសម្រេចហ៊ុនមករាក្រាថយតិចអីចាស់បាទថយបញ្ឆោតឲ្យរដ្ឋាក្រសេឆ្វេងគេចាប់ផ្លេតបោះជង្គង់ស្ដាំផងបាទជាតាក់ទិចគេថាជាកិច្ចកលក្នុងការប្រកួតបាទរៀងខ្លួនក្រសិជួយស្ដាំរដ្ឋាជលជង្គង់ស្ដាំសងស្ដាំឲ្យយោចូលដល់វគ្គជង្គង់បាទនៅក្នុងទឹកទី1កັບចានឆ្វេងរបស់មករាបាទអាយយលោកអេពួរថងធ្លាប់និយាយថាតិចនិចលោកគ្រូប្រាប់បានប៉ុន្តែតាក់តិចលោកគ្រូមិនអាយប្រាប់បានទេតាក់តិចគឺការបែកកំណត់បែកប្រាជ្ញាបាទដោយខ្លួនឯងអូដរិចស្ដាំលោកគ្រូប្រាប់បានតាតិចនិចតែប៉ុណ្ណោះហើយយ៉ាស់អូបោះជង្គង់ស្ដាំចប់ទឹកទី1បាទចប់ទឹកទី1ទៅហើយទឹកទី2បាទទឹកនេះក្រាំងក្រាំងហើយខ្ញុំបាទក៏បំទុះនិយាយគាត់ជាការទូទាយដែរនេះតែចាំមើលជាក់ស្ដែងយ៉ាងម៉េចបាទទស្សនាទាំងអស់គ្នាបាទក្រាំងក្រឹបអញ្ញាកណ្ដាលបំបែក
បាទអន្តស៊ីជាសមបត្តិការឈឺចុកចាប់ក្នុងកោះបាទផ្ដោតប្រាក់លៀនចំពោះកីឡាករដែលប្រើបច្ចេកទេសពិសេសបានសម្រេចបាទជគុកស្ដាប់ឆ្វេងសងរបស់រដ្ឋាដែរចាប់កាច់អូបាទមករាក៏ជាយមរឺបំរាក់បាទរដ្ឋាចូលមករាទាត់ក្រសេឆ្វេងដងខ្លួនបាទអរគុណចំពោះវត្តមានរបស់ប្រិយមិត្តទស្សនាផ្ទាល់បាទកាន់តែច្រើនឡើងច្រើនឡើងហើយបាទតាចូលចង្គង់ស្ដាំរបស់រដ្ឋចាស់ស្ដាំសងស្ដាំរដ្ឋាភិបាលជាមចាប់កាច់មករាបាទឆ្វេងស្ដាំបាទបច្ចេកទេសការពារបានចិត្តបានល្អដូចគ្នាបាទមិនថាក៏មិនថាខៀវដូចជាពិបាកវៃសម្រាប់ឲ្យបាទវៃឲ្យបាំងដល់គោលដៅតាមបំណងតែយ៉ាងណាតាមទស្សនៈបាទទាំងអស់គ្នាទៀតទើបតែចូលមកដល់ពាក់កណ្ដាលទឹកទី2បាទចលលោកអញ្ចាស់ដល់រិះស្ដាំមកម្ដាយបាទអញ្ចាស់សងស្ដាំវិញដែរបាទច្បាស់ប៉ះច្បាស់បាទបាទប្រយ័ត្នប្រយែងអាចនឹងខុសលក្ខន្តិកៈនៃការប្រកួតបាទសូមឲ្យមាន fair play អញ្ចាស់ដល់រិះស្ដាំច្បាស់ច្បាស់អាចញ៉ាំកណ្ដាលបំបែកម្ដងទៀតបាទប្រិយមិត្តរបស់យើងពិតជាមានអារម្មណ៍រីករាយទាំងអស់គ្នាបាទក្រោយពីចូលឆ្នាំហើយបាទអាញាកណ្ដាលបំបីម្ដងទៀតមកការបង្គោលខៀវមកពីសមាគមកីឡាប្រដាល់ក្រសួងកម្ពុជាបាទបាទចលោះឆ្វេងវាយស្ដាំតាមតាមចុកគុកឆ្វេងរបស់រដ្ឋាបាទក្រុមរបស់ខាងមកការប្រាប់ឲ្យលឿនលឿនលឿនបាទបាទចូលបញ្ច្រាស់អង្គស1 2 3 4 5 6 7 8 9 10បាទពេលដែលចូលទៅបាទបាទសូមតសាដល់កីឡាករទាំងពីរបាទជាពិសេសគឺកីឡាករធនអ្នកកីឡាផ្ទាល់តែម្ដងបាទបាទពេលវេលានៃការប្រកួតបានត្រឹមតែ2ទឹកតែប៉ុណ្ណោះជឿតបន្តិចបាទមិនមែនលឿនណាស់ពេលដែលរដ្ឋាស្ទុកចូលទៅបាទដូចខ្ញុំបានជម្រាបជូនកម្មវិធីកម្មវិធីអញ្ចឹងសរុបសប្តាហ៍នេះគឺក៏ក្រោកសំពេញមែនទែនជឿនខ្លាំងប៉ះជឿនខ្លាំងបាទឥឡូវនេះធនមករាគឺជាបេក្ខភាពកីឡាករមួយរូបដែលត្រៀមទៅប្រកួតនៅក្នុងវគ្គពាក់កណ្ដាលប្រៃប្រាត់ជាបន្តទៀតបាទបាទពីកម្មវិធីពិតជាគួរឲ្យសោកស្ដាយមែនទែនសម្រាប់កីឡាករមរថាបាទដល់ជុំទី3នេះហើយគឺពិតជាមិនចង់បាត់បង់កីឡាកររូបណាទេបើតែធ្វើម៉េចបើកម្មវិធីតម្រូវឲ្យម្ចាស់ជើងឯកគឺមានតែមួយរូបតែប៉ុណ្ណោះហើយមករាគឺកំពុងតែត្រៀមទៅប្រកួតនៅក្នុងវគ្គពាក់កណ្ដាលប្រៃប្រាត់ជាបន្តទៀតហើយតើតើសម្រាប់គូក្រោយនេះកីឡាកររូបណាដែលនឹងត្រូវជួបជាមួយធនមករាបាទ
បង្គោលខៀវកីឡាករធុនមករាឈ្នះបង្គោលក្រហមដោយបង្គោលក្រហមសន្លប់នៅក្នុងទឹកទី2